និយាយថាខ្មែរយើងទៅឌឺគេហើយគិតហេតុផលយ៉ាងម៉េចថាខ្មែរឌឺសៀមវាវាយយើងវាធ្វើបាបយើងហើយយើងឈប់ធ្វើឈប់ប្រើរបស់វាមិនថាឌឺអញ្ចឹងគេហៅឌឺហើយគិតហេតុផលមិនបានឃើញតែខ្មែរឌឺហ្នឹងហ៎ហ៎ហើយធ្វើហើយគិតល្មិចឃើញថាអញ្ចឹងឌឺគេធ្វើបាបយើងណាហើយដល់ពេលយើងខឹងយើងឈប់ប្រើរបស់វាទៅអាហ្នឹងឌឺណាអាខ្ជានោះអាឌឺអាខ្ជានោះឌឺតាអាណាអាណាធ្វើពហិការធ្វើតែខ្ញុំនៅតែចូលក្រាស់សាំង PTT នឹងទៀតទៅទិញក្រែមទិញអីឌឺអាហ្នឹងអាហ្នឹងមិនឌឺយល់ទេហើយយើងមិនប្រើប្រាស់របស់សៀមថាយើងឌឺជីឌឺអត់ឌឺទេយល់ទេវាវាថាម៉េចវាថាបើគេចាប់វាដាក់គុកល្អល្អមួយយ៉ាងទៀតព្រោះវាទៅបានទៅក្នុងគុកហ្នឹងទៅវាវិបស្សនាវាធ្វើសមាធិអប់រំចិត្តឯណាវាហ្នឹងទៀតអាហ្នឹងឌឺអាហ្នឹងមិនឌឺអាខ្ជាយល់ទេអាខ្ជាអញ្ចឹងឌឺហើយវាថាយើងមិនប្រើប្រាស់របស់សៀមយើងយើងក្រយើងឌឺគេយីអ្នកក្រអាងងាប់ហ្នឹងតើអ្នកក្របានអីបាននឹងអាងងាប់ហ្នឹងតើវាឲ្យជួយម្រាយហ្មងណាងាប់ងាប់តាក្រហើយនៅយល់ទេអ្នកក្រក្តៅក្រហាយពេកឈប់ប្រើរបស់ហែងងាប់មកតាជំនាន់អាពតបាយឲ្យតែមានបាយស៊ីស៊ីអំបិលរស់ដែរដល់ហែងមើងងាយសពគ្រប់ពេកអញលែងចង់បានអីរបស់ហែងលែងខ្មែរអាំងអាហ្នឹងតាហើយមិនថាឌឺអីឈឺចាប់อ่ะយល់ហើយថាយើងឌឺខ្មែរអាងងាប់ហ្នឹងហើយឯងចង់អ្នកមានប្រមាណគាត់អញឈប់ស៊ីស្រួលហើយទៅស៊ីបាយស៊ីក្រស៊ីអីស៊ីញ៉ៃញ៉ៃស៊ីបាយនឹងអំបិលស៊ីតែអញ